សួស្តីអ្នកនរគ្នា កម្មរហ័តតនចិត្តទៅដល់ជញ្ជូនរបស់អលមរយកាពីតិចណាដោយអលមរយកាពី ខ្លួនឯងហើយវាក៏ជារឿងដែលគួរឲ្យហួចចិត្តខ្លាំងមែនតើដោយសារតែនៅក្នុង ហើយមកមករបស់ហាណូលជាមួយនឹងហូអេណាដូចជាភ័យជាមួយអេជីនដល់ហើយក៏មើលមុខគ្នានៅនឹងចំណែកអាសែហេណាក៏មានរឹកពីផ្លែកផ្លែកមើលទៅកាន់តុករបស់មីជីននឹង ហើយបន្តទៅសារអេជីនថានៅតែមានមន្តស្នេហ៍ស្អាតចម្លែកណាតែអេជីន ទីទួសាប់ដែររបស់ខ្លួនត្រឡប់វិញជាលើកទី ណាទីយកទូរស័ព្ទដៃរបស់ខ្លួនមកវិញជាលើកទី 4 ដល់ថ្នាក់មីជីនចាប់ដើមមើលមកហើយ គឺឯងនឹងឯងគឺជាអ្នកចាញ់ដល់អាក្រក់ម្នាក់ហើយអេជីនឡើងបើកភ្នែកធំធំហ្មងហ៊ានតវ៉ាជាមួយនឹងគេទេបើតែគេទៅបានដល់ក៏ទម្លាក់ខ្លួនទៅលើដីនឹងហើយស្អែកយំនឹងឈឺចាប់តែម្ដងអស់ពីនឹងខ្ញុំនៅអ្នកទាំងអស់គ្នាតែមើលសកម្មភាពរំលឹកបន្តិចតាក់ទងនឹងខ្សែជីវិតរបស់ហ៊ូអ៊ីនណាដែលពីមុនគឺគាត់ចង់សម្លាប់ខ្លួននៅក្នុងអាងូតទឹករបស់គាត់នឹងប៉ុន្តែមិនបានសម្រេចទេនិយាយចំទៅគឺគាត់ជាមនុស្សម្នាក់ដែលមានបញ្ហាផ្លូវចិត្តចង់និយាយចង់ហើយក្រោយមកទៀតគាត់ក៏យល់ពាក្យថាអារម្មណ៍ហ្នឹងមានន័យថាមកចៃ បន្ទាប់ពីគាត់បានស្គាល់អេជីនគាត់ដូចជាបានឃើញរូបភាពសោកសៅរបស់ហាណុលទៅធ្វើឲ្យគាត់មានអារម្មណ៍ថាចិត្តឈឺចាប់គាត់ចេះយល់មិនចឹងណាតើគាត់នឹងមានដឹងអត់ថាសាលារៀនរបស់ពួកគេចិត្តដល់ពេលប្រដៅធ្វឹកបនណា ហើយងាកទៅមើលស្រីចង់ស្អាតរបស់យើងនៅវិញម្ដងកំពុងតែអង្គុយសោយខឹកៗទាំងស្វាយចិត្តនៅក្នុងបន្ទប់ទឹកសើស្អីហ្នឹងគឺកំពុងតែអង្គុយមើលឆាតក្នុងខណ្ឌរបស់ជីនីហ្នឹងប្រហែលជាអង្គុយមើលឆាតរបស់ហាណុលជាមួយនឹងអេជីនហ្នឹងឯងបន្ទាប់ពីហ្នឹងនាងក៏បានអត់ឃើញឆាតរបស់ជីនសងដែលផ្ញើវីដេអូមួយមកកាន់ជីនីនោះហើយស្ដាយមែនតើកន្លែងហ្នឹងខ្លឹងរឿងហ្នឹងគេអត់បង្ហាញយើងឃើញច្បាស់សោះថាវីដេអូហ្នឹងជាអីគេតែមើលមករបស់ស្រីស្អាតហ្នឹងទៅដូចជាមានល្បិចអីទៀតតែឃើញវីដេអូហ្នឹងហើយតែចង់ប្រាប់ថានៅក្នុងបន្ទប់ទឹក នឹង ក៏ មាន សេះ ហ៊ី នៅ នឹង ដែរ ក៏ បាន ស្ដាប់ លើ សម្លេង ស្រ័យ របស់ នាង នឹង ដែរ ហើយ មើល សកម្មភាព របស់ សេះ ហ៊ី ដូច ជា កំពុង តាម ដាន កញ្ញា សៃ សាន នឹង ក៏ មិន ដឹង ដែរ នេះ ពេល ដែល អេជីន ដើរ ចូល ក្នុង ថ្នាក់ រៀន វិញ គឺ ដើរ ថ្មង ថ្មង នៅ នឹង ហាណូឡា ក៏ បារម្ភ ពី នាង ដែរ ក៏ ងាក ទៅ មើល ណា ប៉ុន្តែ ក៏ មិន ហ៊ាន មើល គេ យូរ ដែរ ខ្លាច គេ ដឹង ខ្លួន ហើយ សៃ សាន មី ជីន នឹង ក៏ ងាក ទៅ មើល សកម្មភាព របស់ អេជីន ណា ឡើង ពេញ ចិត្ត តែ ម្ដង តែ ក៏ មាន សេះ ហ៊ី លួច មើល នាង ពី ក្រោយ នឹង ដែរ ចំណែក ហូអ៊ីន ណា ក៏ មួ មក ចំនួន អេជីន ណា ដែរ លួច សម្លឹង មក របស់ កញ្ញា មី ជីន នឹង និយាយ ទៅ គឺ មើល ត ក៏ ទុយ គ្នា តែ ម្ដង ណា ហើយ យប់ ឡើង ក៏ ឃើញ មី ជីន នឹង ផុស រូប ថ្មី ក្នុង ខោន ជេនី ទៀត ហើយ ដែល ហូអ៊ីន ឃើញ រូប នឹង ហើយ ក៏ សរសើរ នាង តិចៗ ថា នាង គឺជា មនុស្ស ស្រី លាក់ ពុត ម្នាក់ ហើយ អេជីន ឃើញ រូប នឹង ហើយ ក៏ មួ មក ខឹង ខ្លាំង មែន តែន ហើយ យប់ ហ្នឹង អេជីន ក៏ សម្រេច ចិត្ត ថា ឆែង password account របស់ ជីនី ហ្នឹង ហើយ ស្រែក ឡើង មី ជីន ណា នៅ តែ បន្ត សម្ដែង ល្ខោន របស់ ខ្លួន ទៀត ហើយ គឺ នាំ មក រួម ថ្នាក់ របស់ ខ្លួន ពីរ នាក់ ទៅ ញ៉ាំ អី ហើយ ពេល ហ្នឹង ក៏ បបួល គេ ថត រូប គឺ យក ទូរស័ព្ទ អេជីន ហ្នឹង មក ថត រូប តែ ម្ដង ដើម្បី សួរ ប៉ុស អី ចឹង ណា តែ គ្រាន់ តែ ពីរ នាក់ ហ្នឹង រៀប រឹក ធ្វើ មុខ ធ្វើ ត្រូវ អី ចឹង ណា ចាប់ ផ្ដើម ចេញ ទឹក មុខ មក អត់ ពេញ ចិត្ត ភ្លាម តែ ម្ដង ដល់ ឃើញ អញ្ចឹង ពីរ នាក់ ហ្នឹង ក៏ កែ ប្រែ រឹក ពីរ ដល់ ម្នាក់ ធ្វើ ជា បិទ ភ្នែក ម្នាក់ ទៀត ធ្វើ ជា ហាមាត់ បោក ភ្នែក ធំៗ អី ចឹង ទៅ ហើយ ថត រូប ហើយ ភ្លាម មក ក៏ ប្រាប់ ថា ពីរ នាក់ ហ្នឹង គឺ ស្អាត ខ្លាំង ណាស់ ហើយ មើល មុខ មើល ឡើង មិន យល់ ប៉ុន្តែ ពួក គាត់ ទាំង ពីរ នាក់ ហ្នឹង ក៏ អត់ ហ៊ាន ថា អី ដែរ បាន ធ្វើ ទៅ សាច់ នៅ ហ្នឹង ហើយ មី ជីន ហ្នឹង គេ ចង់ ផុស នៅ ក្នុង ខោន ជីនី ភ្លាមៗ តែ ម្ដង ប៉ុន្តែ ហេង អី វិន អេជីន ដោ password ហើយ បាន ហើយ ហ្នឹង ហើយ ដល់ ពេល ព្យាយាម លុក ចូល ម្ដង ជា ពីរ ដង អត់ ចូល អញ្ចឹង ក៏ ប្រាប់ ទៅ កាន់ ពីរ នាក់ នោះ វិញ ថា ខ្លួន ណា ដោ ចិត្ត អី អត់ ចង់ ប៉ះ លើ អី ចឹង ណា តែ ធ្វើ ជា និយាយ ទម្លាក់ កំហល់ ទៅ កាន់ ម្នាក់ ស្រី នោះ ថា អត់ ពេញ ចិត្ត នឹង រូប របស់ ខ្លួន ឯង បិទ ភ្នែក បើក ភ្នែក អី ចឹង ហ៎ ប៉ុន្តែ ម្នាក់ សោះ សេះ ហ្នឹង ក៏ តប មក វិញ ថា អត់ អី ទេ ប្រាប់ ឲ្យ នាង ប៉ះ ទៅ ហើយ ថែក ឲ្យ ខ្លួន ផង ដល់ ពេល ចឹង ទៅ មី ជីន ហ្នឹង ក៏ ដោ ខ្លួន ទៅ កន្ទប់ ទឹក មួយ ផ្លែត ហើយ ចូល ទៅ ព្យាយាម អង្គុយ លុក account នឹង ម្ដង ទៀត ម្ដង ជា ពីរ ដង ក៏ នៅ តែ មិន ត្រូវ តែ ហ្នឹង ដល់ អញ្ចឹង ទៅ ឡើង មួ មក តែ ម្ដង ដល់ និយាយ តិចៗ ថា គូ អេជីន នាង ជ្រើសរើស ចង់ ប្រយុទ្ធ ជាមួយ នឹង ខ្ញុំ ឯង សុំ ទៅ សារ តួ ស្រី នឹង ចេញ មក ហ្មង លក្ខណៈ ថា ឡើង អស់ ចា ហ្មង ចំណែក អេជីន វិញ គឺ បាន ទិញ ទូរស័ព្ទ ដៃ ថ្មី ហើយ នាង ក៏ ត្រូវ បាន ហូអ៊ីន ណា ហៅ ទៅ ជួប គាត់ នៅ ផ្ទះ របស់ ខ្លួន ហើយ ពេល ហ្នឹង គាត់ ក៏ បាន ប្រាប់ រឿង មួយ ចំនួន ដែល គាត់ បាន រក ឃើញ ពី ព័ត៌មាន ផ្ទាល់ ខ្លួន របស់ មីជីន ហ្នឹង ឲ្យ អេជីន ដឹង តែ ប្រាប់ ថា មីជីន ហ្នឹង គឺជា មនុស្សម្នាក់ ដែល គ្រោះ ថ្នាក់ ជាង ពួក គេ គិត ទៅ ទៀត គឺ គាត់ បាន ចូល ទៅ ឆែក មើល ក្នុង អ៊ីនធឺណិត ពី សាលា ចាស់ ដែល មីជីន បាន រៀន នោះ កាល ពី ថ្នាក់ ទី 10 ហើយ ក៏ បាន ឃើញ ថា មាន account មួយ គឺ បាន post សកម្មភាព នៅ ពេល ដែល នៅ រៀន របស់ មីជីន នោះ ដែរ គាត់ ក៏ បាន email ទៅ កាន់ account ហ្នឹង ដោយ សុំ ឲ្យ ប្រាប់ ពី រឿង ខ្លះ ទាក់ទង នឹង រឿង របស់ មីជីន ហ្នឹង មិន យូរ ប៉ុន្មាន account ហ្នឹង ក៏ បាន ឆ្លើយ តប មក កាន់ គាត់ វិញ គាត់ ថែម ទាំង បាន ណាត់ ម្ចាស់ account ហ្នឹង មក ជួប គ្នា ផ្ទាល់ ទៀត តែ ម្នាក់ ហ្នឹង មើល ទៅ ដូច ជា ខ្លាច ខ្លាច មិន ដឹង ទេ ហើយ ម្នាក់ ស្រី ហ្នឹង ក៏ បាន សួរ ហូអ៊ីន ថា តើ មាន អ្នក គេ ត្រូវ រឿង នៅ សាលា ហ៊ាន មែន ហើយ មីជីន ហ្នឹង បាន ជួយ គេ ដែរ ត្រូវ អត់ និយាយ ទៅ អ្វី ដែល ម្នាក់ ស្រី ហ្នឹង និយាយ ដូច អ្វី ដែល បាន កាត់ ឡើង មែន តែន ហើយ ទាំង អស់ ហ្នឹង គឺជា ចរិត ដើម របស់ មីជីន ហ្នឹង ឯង តែ ធ្វើ គ្រប់ គ្នា នៅ ជុំវិញ ខ្លួន របស់ នាង ខ្លះ ទៅ ជា មនុស្ស អាក្រក់ ដូចជា សាហី អញ្ចឹង ហើយ ដើរ តួ ធ្វើ ជា ជួយ គេ ដូច ជា ធ្វើ បាប ហាណូល អញ្ចឹង ឯង ហើយ ក៏ សម្ដែង ធ្វើ ឲ្យ គេ គ្រប់ គ្នា ហ្នឹង ស្រឡាញ់ ចូល ចិត្ត ខ្លួន ឯង ហូអ៊ីន ក៏ បាន ប្រាប់ អេជីន ថា ទៅ ទៀត ហ្នឹង រឿង គ្រប់ យ៉ាង គឺ បាន លាតត្រដាង មក ខ្លួន ឯង ហើយ ហើយ គាត់ សន្និដ្ឋាន ថា នៅ ទី បញ្ចប់ មីជីន ហ្នឹង គឺ នឹង បោះបង់ ចោល សាលា រៀន ហើយ គឺ ឈប់ មក រៀន ឈប់ មក អី ចឹង ណា អេជីន ក៏ បាន សួរ ទៅ កាន់ គាត់ វិញ ទាំង ឆ្ងល់ ថា មិន បាន ជា នាង ចង់ ខ្លាច ទៅ ជា ជីនី អញ្ចឹង ចម្លើយ គឺ ងាយ ស្រួល យល់ មែន តែន ព្រោះ តែ ជីនី ហ្នឹង គឺជា Queen នៅ ក្នុង Social ហើយ អញ្ចឹង ហើយ ដើម្បី ឈ្នះ ចិត្ត Fan របស់ ជីនី គឺ គ្រាន់ តែ ខ្លាច ទៅ ជា ជីនី ទៅ គឺ បាន ហើយ ហើយ មីជីន ហ្នឹង គឺ ចង់ ធ្វើ អី តាម ដែល ខ្លួន នាង ចង់ ធ្វើ បាន បន្ត ពី និយាយ ជាមួយ ហូអ៊ីន ហើយ អេជីន ក៏ មក អង្គុយ ផឹក កាហ្វេ នៅ កន្លែង ដែល នាង អង្គុយ ផឹក រាល់ ដង ជាមួយ នឹង ជីន សង នោះ ហើយ ភ្លាម ហ្នឹង សាប់ ទៅ ស្រី ស្អាត របស់ យើង ក៏ ឆាត មក សុំ password របស់ គេ អើ ហី ហើយ ឡើង សំណំ អញ្ចឹង ហ្មង អត់ ចេះ បង្កើត account ខ្លួន ឯង បៀខ្លួន ឯង ទេ អី បើ ដោយ សួរ គម្រាម អេជីន ទៀត ថា តើ ចង់ ឲ្យ នាង ប្រាប់ គ្រប់ គ្នា ការ ពិត មែន តែ ពេល ហ្នឹង មើល ទៅ អេជីន ណា ដូច ជា បំផង ប្រាប់ password ទៅ នាង ទេ បាន ធ្វើ តែ អង្គុយ ភ័យ នៅ ហ្នឹង ចំណែក ហូអ៊ីន នៅ ក្នុង បន្ទប់ របស់ គាត់ នៅ វិញ ក៏ អង្គុយ វល់ ក្អី បណ្ដា ទៅ មក គិត បណ្ដា ថា គួរ តែ ប្រាប់ អេជីន ណត់ នៅ ពេល សម្ដី ដែល ម្នាក់ ស្រី នោះ ប្រាប់ គាត់ បន្ថែម ទៀត ថា មីជីន ហ្នឹង នឹង ធ្វើ គ្រប់ យ៉ាង បំផ្លាញ ជីវិត មនុស្ស ដែល ចូល ក្នុង ជីវិត របស់ នាង ដើម្បី ចង់ បាន អ្វី ដែល នាង ត្រូវ ការ ហើយ ស្រាប់ តែ ភ្លាម ហ្នឹង ហាណូល របស់ យើង ក៏ ទទួល បាន ឆាត របស់ គាត់ ដោយ សួរ ថា នាង គេ នៅ ឃើញ ឆាត របស់ គាត់ ហើយ ហាណូល ក៏ ហ៊ាន ភ្ញាក់ ផ្អើល ដែរ ផឹក ឡើង មក សាលា រៀន ហ្នឹង នាង ក៏ អង្គុយ មើល ឆាត ហ្នឹង ទៀត ហើយ ក៏ ដៀង ភ្នែក មើល ទៅ កាន់ លោក ផៅ ហ្នឹង ដែរ ស្រាប់ តែ ភ្លាម ហ្នឹង តួ សម្ដែង ធំ នៅ ក្នុង រឿង ហ្នឹង ណា ក៏ ចូល ទៅរាក់ទាក់ នាង មុន តែ ម្ដង ហើយ ទាំង មក ឲ្យ ញឹម ញ៉ាំ ហ្នឹង ដោយ សេះ ហាយ ហាណូល ចឹង ណា ហាណូល ឃើញ មុខ របស់ នាង ហើយ គឺ ឡើង ភ្ញាក់ តែ ម្ដង ធំ ថា ខ្លាច ដឹង គេ លេង ល្បិច អី ទៀត ទេ ហើយ ចំពោះ ភេក នេះ ក៏ ចប់ ត្រឹម តែ ប៉ុណ្ណឹង ដែរ ណា បច្ចេកទេស អេម មាន អត់ ទាន់ ស្រួល ខ្លួន ទេ អញ្ចឹង អត់ អាច ធ្វើ វីដេអូ បាន វែងៗ បាន ទេ បាន ត្រឹម តែ ខ្លីៗ ចឹង ឯង អរគុណ ច្រើន បាយបាយបារម្ភជាមួយ promotion អស់ស្ទះពី L192 Delivery សេវា ដឹកជញ្ជូនចាប់ពី 2,500 រៀល ក្នុងទីក្រុងភ្នំពេញ និងតាក់ខ្មៅ និង 5,000 រៀល ប៉ុណ្ណោះ នៅតាមបណ្ដាខេត្តនានា L192 Delivery យកស្រួលដាក់ស្រួល